sẽ có một cảnh hàng mía flash nhu. ករណីឃាតកម្មសម្លាប់ញាត់ចូលវលីនៅស្រុកពញាឮសមត្ថកិច្ចឃាត់ខ្លួនជនសង្ស័យ3នាក់ករណីឃាតកម្មសម្លាប់បុរសម្នាក់ញាត់ចូលវលីរួចយកទម្លាក់ចោលក្នុងទឹកទន្លេនៅស្រុកពញាឮរកឃើញពលិលខ្លះខ្លះហើយដោយសមត្ថកិច្ចឃាត់ខ្លួនជនសង្ស័យបានចំនួន3នាក់ប្រភពព័ត៌មានបង្ហើបថាជនសង្ស័យទាំងនោះសុទ្ធសឹងតែជាជនជាចិនត្រូវបានឃាត់ខ្លួននៅទឹកដីខណ្ឌដង្កោនារុស្សីថ្ងៃទី7ខែមិថុនាឆ្នាំ2021នេះហើយកំពុ
ຈົນລະລົງກ້ອຖືສຳລັບໂດຍມີກະບາລົມສະກົດບັດຈິດມີທັງພລາສຕິກປໍສັດຍ່າງນາໂນເຕກໍບັນຈະຖ້າປະຊາປົດປະເທດເຄີນສັບຈົນຈິດຈັນມະເນຍຖືຍອດໂຈຂອງວະລີກາປີປຶກថ្ងៃທີ 3 ខែមិថុនាឆ្នាំ2023នៅចំណុចមាត់ច្រាំងទន្លេសាបក្នុងភូមិពីមជំនិកឃុំកំពង់លួងស្រុកពញាឫខេត្តកណ្ដាល បតាមការសន្និដ្ឋានបឋមជនរងគ្រោះត្រូវបានសម្លាប់ដោយការធ្វើទារុណកម្មរហូតដល់ស្លាប់ទើបយកសពទៅទម្លាក់ចោលបំបាត់ផោតាំង ក្មេងទំនើងជាង10នាក់បើកឆាកប្រយុទ្ធត្រង់ត្រីធំកណ្ដាលក្រុងសេរីសុផុនឆាកប្រយុទ្ធមួយដូចរឿងហុងកុងដែលមានក្រុមក្មេងទំនើងចំនួន 2 ក្រុមជិះម៉ូតូ 5 គ្រឿងមានគ្នាដប់នាក់បានពន្លះគ្នាកាលពីយប់ថ្ងៃទី 6 ខែមិថុនានៅខាងលិចមាត់ស្ទឹងព្រះពន្លាក្រុងសេរីសុផុនបង្កកាប់ញាប់អើពេញដងផ្លូវនាពេលរាត្រីសមត្ថកិច្ចបានឲ្យដឹងថានៅវេលាកើតហេតុក្មេងទំនើងទាំង 2 ក្រុមបើកឆាកប្រយុទ្ធគ្នានៅក្បែរមាត
lang a crotch roll, the book road yun camarine with grin, like a pump bag ball, tam, plug banal oil, but moon, plim plim, got drug ben chun, term and tip bed. Re I'm a thought, then no salt, got drug picky, mccang, cup, oi coy cat, young numb. Look straight chats with chit, chiles and cut prep and lead, the band chop, tuck and like a hide, plim plim, ban and tie, come in pinet, like jim a thought, book road yunu, come mean snam, cut, like a butt banal oil, but moon, patch bun, moton and road yun, prom tang, but tote tang, trap bans some other catch. Promol yok tay ra sát tốc nơi Atikarathan ở cô bà Krong Poi Pet đồng bày ăn ở bột tam phần chế bạc. Đọ xạ bình cho chương mần trây nô cô bà mần nẹ đẹp tu ở vốt chương đập crop cùng riêm ở bục mìa. Mần trây nô cô bà khai xìm riêp đẹp phạc xì sở vâng đọ cầm phương vệ ban cho khổng tế nâng bình làng lơ chương đập crop đồng bày cùng riêm ở bục mìa. Bên nít trời đọ xạ bình cho chương nâng đạp bình nây tam chắc bắp con cầm lăng đòi khám yên ca lực lệnh. Chân bằng có chung mô luôn sổ phán ở dụ 35 chân năm chương mần trây nô cô bà phát này ổn ra cung nây xin ca nô cô bà khai xìm riêp. Nô cô bà sở bà này đăng thá hẹt ca tu ở vốt nút bàn cắt lăng cà phì và liêm mong đọc rộng buôn nâng hà sập rộng bày nè tì dục. Thế ngay tì pram khai mì thổ ná nơi bà tiền bó chân bóng có sự thật nơi phùm cục chắn không ổng bớ sọc bà sát bà cùng. Mình phải cắt hết chân bóng có bàn phạc xì chù mùi mật phẹ nâng bóng bó nại chật kháng hai cổng miên tùm nọ bịa xâm đây chù mùi ở bụng mùi á. Chù mùa rùa rộng à dụ sai sập rộng bì chân nắm cà bì tò bịa xâm đây khní chân bóng có cả bàn chi mà tốt. Chính vì cần lại cắt hẹt, mùi xin tu cài mốc có khơi trở lập một vĩnh, miễn phí cầm phương vên bộ phết AK sai sập rộng phí, bên nút kế bàn lực bánh tay mà đồng. Bên tốt bị bánh màn đo bần mà này tí phong cầm lăng nô cô bà khách xìm riếp cờ cho tự khuất luôn bình chung tự xin nông cà rà thán, nô cô bà khách xìm riếp phliêm phliêm. ក្រុមក្មេងទំនើងប្រដាប់ដោយដាល់កំបិតនឹងពូថៅកំពុងអុកឡុកបំផ្លាញទ្រព្យសម្បត្តិពលរដ្ឋនៅក្រុងស្ទឹងត្រែងពលរដ្ឋរស់នៅក្រុងស្ទឹងត្រែងខេត្តស្ទឹងត្រែងបានឲ្យដឹងថាជារឿយៗគេឃើញមានក្រុមក្មេងទំនើងជិះម៉ូតូជាច្រើនគ្រឿងប្រដាប់ដោយកំបិតពូថៅដំបងវាយនឹងកាប់បំផ្លាញតូបលក់ដូររបស់ប្រជាពលរដ្ឋដែលចាក់សោចោលនៅមុខផ្ទះនាពេលយប់ហើយថែមទាំងយកសម្ភារៈភេសជ្ជៈដែលមាននៅក្នុងតូបថែមទៀតម
ខែមិថុនាម្សិលមិញនេះមានក្មេងទំនើងមួយក្រុមក្នុងដៃមានដំបងកំបិតពូថៅបានកាប់បំផ្លាញម៉ូតូមួយគ្រឿងរបស់គូជំលោះបង្កឲ្យមានការភ្ញាក់ផ្អើលរួចពួកគេនាំគ្នាជិះម៉ូតូគេចខ្លួនពលរដ្ឋអះអាងថាមិនត្រឹមតែមានការអុកឡុកនៅពេលយប់ប៉ុណ្ណោះទេជាក់ស្ដែងករណីបាត់ម៉ូតូក៏មានច្រើនលើកដែរ សប្តាហ៍នេះប្រជាពលរដ្ឋរស់នៅទាំងភាពភ័យខ្លាចពេលឃើញហេតុការណ៍ជាក់ស្ដែងម្ដងម្ដងព្រោះសកម្មភាពក្មេងទំនើងទាំងនោះមានចរិតសាហាវស្រ
điên nẹ pra prak kương nhiên. Tại tất tình cả rần này ní lục tù đà rác nông ca rong khai bàn nơi đăng nơi bước ngay tì prom pích hai mì thù nà ní thá. Sầm mặt tạc kích tù tù bàn bò đầm miên ní hái nâng cầm bông sài triêu tam khuất khuôn chôn sáng say dốc mục đòn tia tốt tam phê chụp bạp. ស្លាប់ពីអ្នករបួសធ្ងន់ម្នាក់ព្រោះជិះម៉ូតូលឿនទៅបុករថយន្តបាញ់ដែលគេចតចោលយុវជនបីអ្នកម៉ូតូរួមគ្នាក្នុងល្បឿនលឿនជ្រុលចង្កូតទៅបុករថយន្តបាញ់មួយគ្រឿងដែលខូចចតទុកចោលនៅលើចិញ្ចើមផ្លូវពីក្រោយពេញទំហឹងបណ្ដាលឲ្យស្លាប់ពីអ្នកនៅនឹងកន្លែងនិងម្នាក់ទៀតរងរបួសធ្ងន់ហេតុការណ៍នេះបានកើតឡើងនៅលើផ្លូវជាតិលេខ 7ចន្លោះបង្គោកគីឡូម៉ែត្រ 126 ក្នុងភូមិយាយសខុំទន្លេបឹត ស្រុកត្បូងឃុំកាលពីយប់ថ្ងៃទី6ខែមិថុនាឆ្នាំ2023មន្ត្រីនគរបាលស្រុកត្បូងឃុំបានដឹងថាជនរងគ្រោះទាំង3នាក់មានអាយុចាប់ពី27ឆ្នាំដល់21ឆ្នាំអ្នកបើកបររថយន្តបែន ពណ៌សញ្ញាសមត្ថកិច្ចខេត្តសៀមរាបបង្ក្រាបគោយន្តមួយគ្រឿងដឹកឈើខុសច្បាប់ជាង3ម៉ែត្រគីបគោយន្តមួយគ្រឿងដឹកឈើខុសច្បាប់ជាង3ម៉ែត្រគីបត្រូវបានសមត្ថកិច្ចស្ទាក់បានកាលពីទៀបភ្លឺថ្ងៃទី7មិថុនានៅលើផ្លូវលំ ក្នុងភូមិស្ពានថ្នោតពីឃុំស្ពានថ្នោតស្រុកជីក្រែងខេត្តសៀមរាបលោកសង្វងសំរិទ្ធនាយសង្កាត់រដ្ឋបាលព្រៃឈើជីក្រែងបានឲ្យដឹងថាឈ្មោះម៉ៅជាភេទប្រុសអាយុ23ឆ្នាំមានទីលំនៅនៅភូមិព្រៃធំឃុំគោកធ្លកលើស្រុកជីក្រែងខេត្តសៀមរាបដែលជាអ្នកបើកបរគោយន្តកន្ត្រៃដឹកឈើមួយគ្រឿងនេះត្រូវបានសមត្ថកិច្ចឃាត់ខ្លួនហើយឈើចំបក់ក្តារនិងឈើដុំសរុបជាង3ម៉ែត្រគីបត្រូវបានយកទៅរក្សាទុកនៅសង្កាត់រដ